ម្នាក់ម្នាក់គ្រប់គ្នាយើងយើងសំពូជឥឡូវនេះសំពូជល្អខ្លះអាក្រក់ខ្លះហើយដល់ពេលយើងអស់ជីវិតពីជាតិនេះទៅដូចផ្លែដូងអញ្ចឹងណាវាទុំទៅវាឈូសមកអញ្ចឹងវាមានអំណាចអាចធ្វើឲ្យដាក់ដុសដើមដូងមួយទៀតអញ្ចឹងណាផ្លែអីក៏ដែរមែនទេបងប្អូនណាវាមានក្របទៅអាពូជនៅក្នុងក្របហ្នឹងវាអាចដុសជាដើមជាមែជាធាងជាផ្លែជាផ្កាយ៉ាងណាពូជដែលយើងសន្សំនៅក្នុងចិត្តរបស់យើងនេះណាពូជហ្នឹងនឹងពេលយើងអស់ជីវិតពីជាតិនេះទៅពូជហ្នឹងនឹងបន្តដុសប៉ុន្តែអាចដុសខាងពូជល្អឬក៏ខាងពូជអាក្រក់ដែលនៅក្នុងពុទ្ធសាសនាថាបើអ្នកនឹងសន្សំបុណ្យច្រើនហើយបុណ្យនឹងមានឱកាសឲ្យផលពូជបុណ្យនឹងនាំឲ្យកើតជាមនុស្សឬក៏ជាទេវតាបានសុខទៅប៉ុន្តែបើឧទាហរណ៍ថាពូជបាបឲ្យផលត្រូវធ្លាក់ទៅក្នុងកើតនៅក្នុងកំណើតប្រែតនរកដេរឆានឆ្កែឆ្មាគូក្បីអីចឹងទៅចឹងហ្នឹងណាយ៉ាងសួរថាមានបដិសន្ធិបន្តទេថាពូជនឹងជាអ្នកបន្តពូជបនពូជបាបដែលយើងសន្សំជាប្រចាំហ្នឹងណាវាមានអានុភាពធ្វើឲ្យដុសនៅផលបន្តទៅទៀតដូចជាពូជដូងពូជស្លាពូជអីចឹងមានអីសួរទៀតមើលអត់ចុះពាក្យមិញតកតមួយនឹងបដិសន្ធិបដិសន្ធិមានន័យថាចាប់កំណើតចាំចាប់កំណើតក្នុងផ្ទៃម្ដាយបើជាបើអ្នកមានបុណ្យកុសលសំបុណ្យច្រើនមកជាមនុស្សវិញទៅបើអ្នកនឹងលោភលន់កាប់សម្លាប់លួចឆក់ប្លន់ពូជនឹងអាក្រក់ទៅកើតជាគោក្របីឆ្កែឆ្មាអញ្ចឹងទៅ